នៅក្នុងคลิปវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការភ្ជាប់កុងធនាគារចូលទៅកាន់ Google Adsense Google Adsense គឺជាធនាគារកណ្ដាលដែល YouTube នឹងផ្ទេរលុយចូលទៅកាន់ Google Adsense ហើយ Google Adsense នឹងផ្ទេរលុយចូលមកកុងធនាគាររបស់យើងដូច្នេះយើងត្រូវភ្ជាប់កុងធនាគារចូលទៅកាន់ Google Adsense ដើម្បីទទួលលុយបានពី YouTube បាទអូខេអញ្ចឹងយើងចូលទៅមើលនៅក្នុងវីដេអូនេះតែម្ដង Welcome to my channel. បាទជាមុនដំបូងយើងត្រូវចូលទៅកាន់ browser បាទអញ្ចឹងយើងចូលទៅកាន់ browser Chrome បែបនេះមកបាទយើងចូលមក browser បាទយើងចូលមកបែបនេះមកបន្ទាប់មកយើងចូលទៅ Google Adsense របស់យើងបាទអូខេអញ្ចឹងខ្ញុំមាននៅ shortcut តែម្ដងខ្ញុំចូលទៅ Google Adsense បែបនេះបាទអូខេយើងចូលមកដល់ Google Adsense របស់យើងបែបនេះហើយបាទអញ្ចឹងយើងរងចាំបន្តិចកន្លែងនេះបាទអញ្ចឹងយើងនឹងឃើញនៅយើងចូលមកដំបូងតម្រងផ្សេងបាទអញ្ចឹងខ្ញុំចូលមកកន្លែង payment កន្លែងនេះបាទអញ្ចឹងនេះជាភាសាថៃខ្ញុំអាច translate បានជាភាសាអង់គ្លេសឬក៏ភាសាខ្មែរក៏បានដែរមក translate កន្លែងនេះមកបាទអញ្ចឹងខ្ញុំដាក់មកអង់គ្លេសបាទយើងយក payment នេះបាទយក payment ហើយបន្ទាប់មកយើងយកកន្លែងខាងលើនេះមកបន្ទាប់មកវាមកដល់កន្លែងហ្នឹងហើយមកដល់កន្លែងដែលយើងទៅ add bank ចូលបាទអូខេបន្ទាប់មកយើងធ្វើការ add bank ចូលគឺចុចនៅខាងក្រោមនេះបាទកន្លែងនេះបាទកន្លែងខាងក្រោមនេះបាទយើងចុចកន្លែងនេះមកបាទអូខេបន្ទាប់មកកន្លែងនេះគឺមាន2ជម្រើសបាទមាន2ជម្រើសយើងជ្រើសរើសយកខាងលើនេះបាទខាងលើគេនេះបាទយើងចុចខាងលើមកបាទបន្ទាប់មកខាងក្រោមនេះបាទយើងមើលកន្លែងនេះគេដាក់ភាសាអង់គ្លេសកន្លែងនេះគេដាក់ optional យើងមិនបាច់បំពេញក៏បានដែរបាទយើងមកបំពេញខាងក្រោមនេះកន្លែងនេះបន្ទាប់មកកន្លែងនេះយើងត្រូវតែបំពេញកន្លែងនេះគឺយើងត្រូវដាក់ឈ្មោះរបស់យើងបាទឈ្មោះម្ចាស់កុងធនាគារបាទអូខេអញ្ចឹងឈ្មោះរបស់យើងផ្ទាល់តែម្ដងយើងជាម្ចាស់កុងធនាគាររបស់យើងអញ្ចឹងខ្ញុំមាននៅក្នុងខ្ញុំទៅសេឈ្មោះចូលតែម្ដងបាទអញ្ចឹងខ្ញុំខ្ជិលសេច្រើនខ្ញុំទៅយកនៅ note ដើម្បីចូលមកបាទនេះជាឈ្មោះបាទនេះខាងក្រោមនេះឈ្មោះធនាគារបាទអញ្ចឹងអានេះគឺជាខាងលើនេះឈ្មោះយើងបាទឈ្មោះយើងម្ចាស់កុងធនាគារខាងក្រោមបន្ទាប់នេះគឺជាឈ្មោះធនាគារដែលយើងត្រូវដាក់ទទួលលុយឧទាហរណ៍ថា ACDA យើងដាក់ ACDA បើ FA យើងដាក់ FA មកបាទអញ្ចឹងឈ្មោះធនាគារខ្ញុំមាននៅនេះយើងសេរកស្រាប់បាទយើងត្រៀមស្រាប់តែម្ដងបាទឈ្មោះធនាគារគឺបែបនេះបាទអញ្ចឹងយើង copy យកមក ACDA Bank PSC បាទអញ្ចឹងយើង copy ហើយយើងយកមកផាសនៅកន្លែងហ្នឹងមកបាទកុំឲ្យมันបាច់សរសេរនាំឲ្យវែងឆ្ងាយបាទតមកកន្លែងនេះគឺ switch code បាទ switch code គឺយើងត្រូវការយកនៅធនាគារ ACDA ដែរបាទកន្លែងនេះបាទកន្លែងនេះយើង search បែបនេះយើង search ACDA switch code មកបាទ search នៅក្នុង Google ហ្នឹងបាទហើយយើង copy យកខាងលើនេះក៏បានឬក៏ខាងក្រោមនេះក៏បានដែរបាទដូចតែគ្នាទេបាទអញ្ចឹងខ្ញុំ copy យកខាងក្រោមនេះបាទ copy យក switch code បាទអូខេបន្ទាប់មកយើងយកមកផាសកន្លែង switch code ហ្នឹងមកបាទអូខេបន្ទាប់មកផាសកន្លែង switch code បាទតមកខាងក្រោមនេះគឺជាលេខកុងធនាគាររបស់យើងដាក់ ACDA យើងដាក់លេខ14ខ្ទង់ដែលជាកុងធនាគារប្រាក់ដុល្លារបាទអូខេអញ្ចឹងខ្ញុំទៅយកកុងធនាគាររបស់ខ្ញុំបាទអញ្ចឹងខ្ញុំ copy យកបាទហើយយកមកផាសចូលកន្លែងនេះតែម្ដងបាទផាសមកអូខេអញ្ចឹងលេខនេះយើងដាក់ឲ្យចូលគ្នាក៏បានបាទបែបនេះមកបាទអញ្ចឹងខ្ញុំ copy សាថ្មី copy ឡើងបាទអញ្ចឹងខ្ញុំផាសមកខាងក្រោមនេះខ្ញុំផាសមកមួយទៀតបាទអញ្ចឹងមាន2បាទត្រូវដាក់ឲ្យដូចគ្នាអូ
ok dân cái này trời đã được kia cái lấy công thì kia đào buồn tung được kia bằng lại này dân dân mơ ở bàn trầm trái mua bao giờ cứ trầm trái rồi rót và trầm trái hai mua thì kia có trầm trái và ok lại này đi chơi các bạn và mua thì kia cái trầm trái hai lại speed code này có trầm trái và dân dân mơ lấy công thì kia bao giờ thà trầm trái này bạn ok lại này bây giờ cái này mơ tay trầm trái ở hai và tao máu dân chạy sale mà chạy sale lại đi máu và ok trong cái này mơ ra máy ok trầm trái hai dân dân cho sale vào tạm đó và ok hai rong trăm tịch tử và dân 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 ban là ban thành kia dân cho lại bạn dân khơi này lại đấy cứ miền ban thành kia bạn kia nên nhà lôi cho từการcông thành kia bao giờ bây giờ dân group chấm nuôi mới rồi là hay rồi còn lên mới rồi là ở tại đo cầm nọt ngày vào kế bạn này trong ngày thì pay môi pay phí đo một pay môi bạn ok dân ca cho công ty kia cho tất cả accent គឺមានតែប៉ុណ្្នឹងទេបាទអត់មានអីច្រើនទេបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះ bye bye Thank you for watching.